come to the end. Dar ce tot lumea te-a demasat să mai reți, bune ca și noastră, nu știu, ca lângă Empi, drag. Can you? ฮ่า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 ฮ
ការប្រកួតលេងហ្គេមក្នុងសប្តាហ៍នេះគឺងាយស្រួលមែនទែនគឺជាការប្រឡងប្រណាំងច្រៀងប៉ុន្តែនៅក្នុងគណៈពេលច្រៀងនេះគឺតម្រូវឲ្យនិយាយថាភិក្ខុម្ខាងទៀតចោះសំណួរទៅកាន់ភិក្ខុកត្រូវតែថាសួរចាអញ្ចឹងបើអង្គទៅហៅថាបើសិនជាបង្ការច្រៀងបង្ការជាស្រីឡាងសួរក៏បានខ្ញុំសួរក៏បានអញ្ចឹងនៅពេលគេសួរបងត្រូវឆ្លើយភ្លាមហាមអរអួលហាមគិតយូរណាបងណាត្រូវតែ flexible ហើយនៅពេលបងឲ្យឆ្លើយបងត្រូវតចម្រៀងណាចាអត់ឲ្យលោកកាត់ប្រូគេចាស៊ីឡាយល់ហ៎យល់ហើយបងឥឡូវកុំឲ្យនេះកុំឲ្យបាក់ឲ្យស្ទីសួរឲ្យស៊ីឡាជិះមុនណាបងណាចាឥឡូវស៊ីឡាយកជិះបាត់អីអូនយកបាត់សាអ៊ុយបានរំសាអ៊ុយព្រោះខ្ញុំមកចិត្តបាត់សុភាសុភាពេកចិត្តបាត់រំសបាយចាសាអ៊ុយល្អតើព្រោះស៊ីឡាមកនេះប្រគួយអ៊ុយទៀតអត់អីបងអើយបងហងៃបងហៀងតូចច្រឡឹងណាចាំសង្ស័យតិចបងគាត់ទៅតូចជាងនឹងទៀតបងអត់ធ្វើអីទេបងខ្ញុំចាប់ទីកពួរអស់ហើយអរគុណអូខេឥឡូវបងរាប់បីឲ្យបងតាធៀបមាត់សួនណាចាឈប់ស្រីស្រីមិនដាក់មែនស្រីកវល់អូខេត្រៀមអូខេ1 2 3ចាប់ដើមពេលសុកម្ដាយនឹងបងពេលមកដល់ទៅជីកតោគុនគុនព្រះជួយមកឯងជាមកសុកទីណាជីកតុកម្ដាយឡើយណាបងតែតែតែមិនដល់មួយជាមួយមួយណាកាលពីអាយុនៅហាត្រៀនកកាមិនចេញចាំមានសោកសាងឬមានអាចគ្រាន់តែស្អល់ស្អល់ហីកាលពីដល់លោកហីមកមកចិត្តតែញ៉ាំអាចិត្តជើងមិនស្រួយស្រួយមានលុយអត់តាំងមានតាំងពីហងសុកតែចូលចិត្តនឹងកបោតចង់តែអាចជួយលៀសស្រីស្រីចောင်းវាអត់មានទេធីងខ្ញុំឆ្លើយគេមានសំភួយអត់មានទេគ្រាន់ហុកផ្លែមិនស្ដាយមិនស្ដាយតែមិនទាន់បានដល់ជួយអូមកកាន់ខ្លួនមិនស្គាល់បានលេខកូនគេអាចជួយតើសំភួយមានតើបងនិយាយអ្នកសួរសួរស្រាប់បានយ៉ាងលក្ខណៈទៅបងប្រងចាអើមានខំដល់និយាយណែនិយាយណែសាប់បានអូខេទេឡាយទៅវិញណា1 2 3 7 7 4 on prevision 7 4 what's up free come now ក៏គ្នានៅលំកាយទីប្រែមកសោកកាស៊ីបលស្មាមើលឈ្មោះអីអូសំចាញ់ហើយចាញ់ហ្នឹងចាញ់មើលចុះបំមត់ទៅវិធីគាត់ទៅម្នាក់នេះដូចមិនសិនដែរហើយខ្ញុំជិះមកកាត់ហើយខ្ញុំបាត់នៅខាងឡានខ្ញុំបាត់នៅខាងឡានខ្ញុំជេរមកប៉ុន្តែខ្ញុំនៅខាងខ្ញុំជេរបាត់ទៅជិះវិញខាងចឹងឲ្យខ្ញុំជេរមិនបាត់ឥឡូវខ្ញុំក៏ខុសខ្លួនគាត់មែននៅក្នុងឡានយ៉ាងហើយភ្លេចគិតចាខ្ញុំនៅទៅអូចាសំទោសបងសំទោសលីហើយចុះទៅអ្នកទាំងអស់គ្នាគឺខ្ញុំជា fan របស់បងការក៏ដោយតែនៅពេលដែលយើងលេងហ្គេមយើងអត់មានពាក្យថា fan គឺក៏មិន fan ទេគឺថាត្រូវតែលេងត្រូវឈ្នះឥឡូវនេះគឺខ្ញុំបានឈ្នះគាត់ហើយបាត់បងការទៅណាអីអត់ចិត្តតោកទេតែសម្រាប់ខ្លួននេះចា៎ហើយយើងរកឃើញអ្នកជាជាមួយការលេងហ្គេមទីមួយហើយគឺបានទៅលើកញ្ញាស្រីឡាអបអរសាទរបងអរគុណដល់ហាង PDM អូខ្ញុំបានក្រៅហើយអឺបងមកជួយទៅពេលខ្ញុំពាក់ត្រូវអរិយអូនអត់បញ្ហាបើសិនអូនពាក់ត្រូវណាបងដាច់ទៅដូរគេបានអូនឲ្យដូរគេបានចាចាដូរគេបានអូដូរគេបានណាចាចឹងខ្ញុំចេញឆៃទៅតុកទៀតណាស្អែកនេះទៅតុកផងអូអរគុណឆៃគ្នាបងយើងវាអើមកមកខាងម្នាក់ឲ្យយើងពាក់បានមកខាងម្នាក់ឯងអត់ទេខ្ជិលទុកឲ្យខ្លួនឯងទៅខ្លួនឯងអត់មានខាងគួយអូចឹងហ៎ម៉ែនឹងបងការចិត្តល្អបងការចិត្តល្អហ៎បងចិត្តល្អហ៎នឹងតោនឯងធ្វើបងអូននៅក្នុងបងហៅមីកចាស់មីកចាស់អូអត់ដែរហៅមីកចាស់ទេអត់ដែរហៅបងការខក់ទេហៅអីតែគេក៏ដឹងដែរខ្ញុំគ្រាន់តែហៅបងមកកថាខ្ញុំភ្នែកហើយហៅបងចង់កោមភ្នែកអបរិញ្ញាជាដល់ការឆ្លើយសំណួរហុកពេលស្មុនដល់ដូចតែយើងបានចំណាយពេលលេងហ្គេមហើយអញ្ចឹងសម្រាប់ទាំងពីរមានម្នាក់មកសំណួរចាបងសំណួរហ្នឹងនេះណាចុកចុកណាចុកអីអូនសំណួរបងមិនមែនឆ្នាំមិនមែនចូលចាក់ឆ្នាំណា
អត់ទៅជឿជឿមកជួយចាក់ថ្នាំទៀតអូចឹងសំនួរស្រាលទេអូនទោះវាមិនមែនជាមុខមកជន់មែនតែវាចាក់ដល់ដល់បេះដូងខ្ញុំណាតែសំនួរនឹងចុកចុកក៏ចុកក៏បងតែបងចុកតាំងពីបងចូលមកតុកតុកអត់ចាំគាត់ចុកថែមទៀតហើយមកជើអូនធំអូនតបៀតចាំគេថាតារាគេយុទ្ធសួរសម្ដែងគឺបកែធ្ងោចាស្អុយត្អែតែម្ដងចាឥឡូវនេះខ្ញុំសួរជំនឿជឿថាក្នុងម្នាក់មួយសំណួរនេះគឺមានចម្លើយ3រើសចឹងនៅទៅពេលណាគេចោះឆ្លើយមុនដែរអឺខ្ញុំជា fan របស់អង្ការចឹងអង្ការឆ្លើយមុនហើយ idol ហើយ idol ឆ្លើយមុន idol ជំនឿទីមួយសួរថាប្រកាសមកតបង្ការណាថាបងគឺជាឥឡូវជាតារា Facebook គេប៉ុន្តែនៅពេលថ្ងៃមួយតារាអូខាងហូលីវូដគេចាប់អារម្មណ៍បងណាចឹងគេនិយាយមកទៅសម្ដែងគេឲ្យខ្លាចខ្លួនខ្លាំងតួនមកខ្លាំងងាប់តែហូលីវូដគេឲ្យគេថាថាគេយឺច្រើនណាមិនថាឲ្យលុយមកច្រើនគេជួយដល់អ្នកទាំងហ្នឹងទទួលចិញ្ចឹមគ្រួសារហ្នឹងមកជីវិតទៀតចាប៉ុន្តែគាត់ថាគេមានតួអង្គឲ្យបីរបស់សម្ដែងថាមកចូលសម្ដែងតួអង្គមួយណាទីមួយគឺមកផ្លង់ងាប់តួលោកគឺលើអគី150ជាន់ចាតែលោកមែនតើអត់មានឲ្យដាក់អីការពារទេចាហេអត់មែនទេចាទី2ចាគឺតួលោករត់ចូលឲ្យឡានមកងាប់ចាគាត់ណាគេអមនេះសរានទៀតថាចែកដល់ងាប់វិញគឺងាប់ហើយនឹងស៊ីសងលើបងទេបងចេះបច្ចេកទេសគឺងាប់ចាទី3គឺតូតដែលត្រូវតម្រូវឲ្យចូលចំការមីនណាបងនិយាយទៅគឺខាងសំណួរហ្នឹងមកបើសិនជា director អញ្ចឹងមែនគាត់សបោលុយនឹងនឹងទិញតួយកទៅថតចាមួយងាប់មួយងាប់មកគាត់ជាអ្នកមានតែសំណួររើចាអត់ទីមួយគេមិនអាំអស់150ជាន់បង150ជាន់បងអានឹងភើនឹងអត់ទេអានឹងឈឺហើយខ្វាច់ឈោមតែទៀតមិនចង់មកចោលច្រើនពេកអត់ខ្លាចមកខ្វាច់ឈឺរូបណាហើយតែនេះយកមួយណាបងជិតទី2យកទី2តែម្ដងចានឹងហើយខ្ញុំចូលចុះឲ្យឡានបុកចូលឡានបុកស្លាប់ណាអូយព្រះឡានបុកហើយឡានមិនធំមិនទូចមិន2កៅអី4កៅអីបងបាទបងប្អូន Spider-Man មែនអត់និយាយពីរឿងមកមានជំនឿទុកទុកខ្លាំងណាស់ណាហ្នឹងហើយខ្ញុំយកឡានបុកចាយកឡានបុកចូលច្រាស់ពេលឡានបុកចាចឹងបើសិនមានហូលីវូដគាត់ឲ្យសម្ដែងទូហ្នឹងគឺដូចតែសម្ដែងតែណាសម្ដែងឡានបុកតើចង់ចូលមីនេះទេងាយណាគេបានស្គាល់មីនេះណាបងអត់ទេចាអារឿងមីនរឿងអីហ្នឹងក៏មកវិញខ្ញុំគាត់ខ្លាចចូលទៅវាអត់ជន់ហើយវាអត់ទុកអត់ទុកហ៎បែកខ្លាំងគាត់ចង់ឲ្យមានលក្ខណៈត្រង់ត្រីរញ៉េញ៉ៃពួកខ្ញុំលក្ខណៈថារៀនខ្ញុំវាស្គាល់មកដឹងហ៎ខ្ញុំខាតខាតទៅពេលចឈោនៅលើមីនដែរវាទុកចាអូខេឥឡូវនេះចូលសិលាវិញម្ដងហីបងចាសិលាក្រៀមសំណួរសុខថាបើសិនជាសិលាសប្ដាហ៍ថ្ងៃនេះគឺជាតារា Facebook ហើយជាតារាសម្ដែងនេះថាមាន fan ច្រើនណាយល់អត់ប៉ុន្តែថ្ងៃដល់មួយគឺសិលាណាទៅខាងក្រែជួប fan មួយចាពេលនោះគាត់គុំជួបសិលាយូរហើយតែរសាប់គាត់ជួបសិលាគាត់ចាប់សិលាអោបថើបចឹងណាអូចាអោបថើបមានលក្ខណៈញ៉ែទេលក្ខណៈស្រឡាញ់អូយបងអឺចាអោយសមឲ្យមើលបងលើឲ្យបងលើលើលើចាឲ្យសិលាទេទីគេច្នៃណាចាដល់នេះចាពេលមកហ្នឹងក៏មានរបស់មើលអីសិលាទុកជាអនុស្សាវរីយ៍ពួកសិលាគឺជា idol របស់គាត់ចាតើសិលាចង់បានរបស់មួយណាពីគាត់ទីមួយគឺ roll on lip clear របស់គាត់តែម្ដងគឺជាប់គ្រឿងគ្លៀររបស់ពេលរបស់អូនហ្នឹងចាទី2គឺស្រោមជើងរបស់គាត់ដល់ស្អុយកគុកចាទៅពេលម្ដងដល់ហើយទី3គឺសម្លេងក្បាលត្រជាក់ដែលគាត់ទឹកតែត្បាល់ហើយស្រោមជើងមានទៀតស្អីបាជាអូជាប់ប្រព័ន្ធបងហ្នឹងបងសិលាផងហ្នឹងឯងបងអាយចូលជាប់ខ្លួនអេសុំច្រើនយាយខ្ញុំអត់ត្រូវគិតច្រើនទេខ្ញុំយកស្រីបាជាហេតុអ្វីពីព្រោះយកមកយើងបេះអានឹងចឹងទៅទៅសអសសមិនចេះខ្ញុំបេះចឹងអត់ទេទៅសអដងនេះខ្ញុំទៅបាល់កូននេះគេខិតទេខ្ញុំសុំនិយាយដើមបន្តិចណាថ្ងៃមុនទៅទៅអើគេកន្លែងផាត់មុខដល់ពេលគេកន្លែងផាត់មុខចឹងហើយដល់ពេលអាភ្នែកយើងវាតែចောက်អាចភ្នែកយកស្រីស្វាជាតែមួយហើយយកមកគេត្បាល់ចែដល់ពេលបន្តមកគេស្វាយើងអត់ឃើញពួកខ្ញុំពាក់Ray Ban เนาะគេជូតជូតយកស្បាល់ជាទីកូននឹងមិននិយាយទៅក៏ខិចមកជឿគាត់និយាយហីស្រីស្អីនឹងស្អីនឹងអីគេចាក់បងស្រីស្បាល់ជាអីខ្ញុំយកទៅម្ដាយយកតែមួយទៅខ្ញុំយកមកដុំទៅអញ្ចឹងខ្ញុំចង់បោះចោលពេញដល់បន្ទប់ក្បាលគេគេមិនទេនៅពេលដែលយើងនិយាយថាយើងខ្វែកផ្នែកហីទៅតែខ្វែកទីអាចជាទៀតអូនចាំមែនអីជឿគាត់ដែរអូបងមិនជឿណាគេតែពួករ៉េតែប្រកែនិយាយអញ្ចឹងអូបើសិនជាណាគេក៏ហក់សូមឲ្យចូលមកហើយខ្ញុំបាត់ស្ដេតាដោយកដោអត់យកកដោអត់អូយអត់ទេបងមកខាងគេត្រូវដែរមកត្រូវតែសំខាន់នរណាជួសតបងចាំគុនចាំសម្រាប់ទីពេលនៃកម្មវិធីអេខានគឺបានមកដល់នេះមិនចាប់ហើយសូមអរគុណជាខ្លាំងដល់បងកាកាដែលជាតារា Facebook មកពីប្រទេសអូស្ត្រាលីហើយអរគុណសិលាចាតារា Facebook មកពី
จ้าบ่มี Facebook ខ្មែរយើងនឹងឯងចាចាអរគុណច្រើនចាមិនមិនចឹងខ្ញុំសូមអរគុណសម្រាប់ការទស្សនារបស់អស់លោកអ្នកតាំងពីដើមរហូតចុងហើយសូមកាន់តែពេលទៅបើកំហុសខុសឆ្គងផ្សេងៗដែលកើតឡើងចេតនាតទៅជាមួយនឹងកម្មការឬពាក្យសម្ដីពីសំណាក់យើងខ្ញុំទាំង3អ្នកព្រោះថាអ្វីទាំងអស់គឺចង់បង្កើតបរិយាកាសសប្បាយរីតែប៉ុណ្ណោះប៉ុន្តែមុននឹងបញ្ចប់ជាបន្តសូមអរគុណដល់ចាហាងកាហ្វេ Covid របស់ប្រជាទីតាំងក្នុងសប្ដាហ៍នេះចាគាត់ក៏មានអាសនៈនៅអគារលេខ9ផ្លូវលេខ242សង្កាត់ចតុមុខខណ្ឌដូនពេញតំណាក់ទំនងតាមលេខទូរស័ព្ទ070 888និង242ហើយជាបន្តសូមអរគុណដល់ចាស់លោកសម្លៀកបំពាក់ PDF ដែលបានផ្តល់ជាសម្លៀកបំពាក់ដល់តារាគិតរបស់យើងចាអូយចាសសូមរសាពេលថ្ងៃទីនោះចាចាអរគុណច្រើនហើយចាសរំលឹកនៅបានជំនួយខ្ញុំនៅសប្តាហ៍ក្រោយតាមពេលព្រីរមនដែរជាបន្តទៀតនៅពេលនេះខ្ញុំរីយ៉ាកាកាមិញកាខ្ញុំស្លាប់ទៅឡើងសូមអរគុណសូមគោរពលាគិតសេចក្តីបាយបាយ